ងបងតិចជនអស់ឡានមុខខ្ញុំនេះគឺ Forester XLS បងណាអញ្ចឹងបងបងដែលជិះ2022ចុះធ្លាប់លឺ XLS ប៉ុន្តែ23 24នេះគឺឡើងប្រើ S ហើយគេប្រើ XL ទៅទេបងណាអញ្ចឹងឡានគាត់នេះគឺ XLS ឆ្នាំ2022បងណាអញ្ចឹងចាំមើលមើលថាតើគាត់មកធ្វើអីគេបងណាអញ្ចឹងមកដឹងហើយសម្រាប់ជំនាន់ XLS គឺអត់មាន Smart Key ទេដូច XL យើងជំនាន់នេះអញ្ចឹងបងណាអញ្ចឹងគាត់ក៏សម្រេចចិត្តមកធ្វើការផ្លាស់ប្ដូរជាមួយនឹង Smart Key Original តែម្ដងណាអញ្ចឹងបងឃើញហើយគឺខាង CN មានតម្លៃ Smart Key នៅលើ Next Generation ក៏មាន Old Gen ក៏មានណាអញ្ចឹងបានន័យថានៅលើស៊េរីចាស់ក៏មានស៊េរីថ្មីក៏មានឲ្យតែបោះ Ford បងណាអញ្ចឹងបងបងដែលមានបំណងចង់ឡើង Smart Key Sin គឺបងអាចជិះមក CN បានតានាទំនុកចិត្តតានាផលិតផលជូនមកបងណាហើយតាក់ទងជាមួយតនាការក៏តានាជូនបងដូចគ្នាអញ្ចឹងបងមើលសម្រាប់ Smart Key Sin នេះគឺគ្រឿងតម្លៃគឺច្រើនមែនតើបងណាមិនតិចទេណាបងគឺច្រើនមែនតើអញ្ចឹងតោងជាមួយនឹងសាវបងដឹងហើយសាវគាត់គឺសាវចាក់ឯណាបងណានេះសាវចាក់នេះអញ្ចឹងតិចទៀតយើងបាយបាយសាវចាក់ឯបងណាអញ្ចឹងដូចខ្ញុំនិយាយហោដងអញ្ចឹងបាយបាយសាវចាក់បងណានេះឃើញឯងនៅដើរធម្មតាទេយកអត់មកផ្លាស់បដូរទេនេះបងឃើញឯងអញ្ចឹងតិចទៀតសាវនេះគឺយើងបាយបាយហើយគឺយើងលែងប្រើហើយយើងមកប្រើជាមួយនឹង Smart Key វិញបងណាអញ្ចឹង Smart Key គឺក្នុងកញ្ចប់នេះគឺមាន2គ្រាប់ទៅតែម្ដងបងណាអញ្ចឹង Smart Key នេះគឺ Smart Key Sin របស់ Ford តែម្ដងបងណាគឺតានាបង 100% បងណានេះអញ្ចឹងបងមើលទៅឡានគាត់តើមានផ្លាស់ប្ដូរអីគេខ្លះអញ្ចឹងទី1គឺយើងដូរដុំប្រេកង់ទី2យើងចន្លង Smart Key បងណាអញ្ចឹងយើងគ្រាប់បាញ់បាញ់មើលចាក់ស្ដែងគ្រាន់សនុំខ្សែសនុំអីហើយយើងដូរឡាញ់កោចកោតនេះទៀតបងណាហើយយើងដូរអាកន្លែងប៊ូតុង Start Stop ទៀតអញ្ចឹងបងដឹងហើយសម្រាប់ឡាន23គឺកន្លែងប៊ូតុង Start Stop គេនៅជាមួយកោចកោតនេះហ្មងប៉ុន្តែសម្រាប់ស្រី22ចោះ Old Gen គឺគេប្រើនៅកន្លែងកលាក់នេះវិញអញ្ចឹងបងបងដែលមានឡាន XLT និង Valtrak 19ឡើងមកមើលទៅគឺ Smart Key បងនៅកន្លែងនេះបងនៅកន្លែងប្រឡោះនេះអញ្ចឹងចាំមើលបងចូលក្នុងឡានរបស់ខ្ញុំណាថាតើកន្លែងហ្នឹងគឺរបៀបម៉េចបងណាអញ្ចឹងយើងផ្លាស់ប្ដូរកន្លែងហ្នឹងចេញហ្មងមកសនុំណាមកសនុំហ្នឹងគឺមកជួរហ្នឹងហ្មងដល់នេះទៀតបងអញ្ចឹងយើងដូរឲ្យស៊ីសាច់គ្នាណាកុំឲ្យថាអូមានឡាយពណ៌អត់ស្អាតអញ្ចឹងនេះបងចាំខ្ញុំចូលក្នុងឡានបើហាងបងអញ្ចឹងបងចូលមកក្នុងឡានបងឃើញចាក់ស្ដែងអីអញ្ចឹងគឺកន្លែងនេះចាក់ស្ដែងដែលសាឡានគាត់គឺពណ៌ខ្មៅអញ្ចឹងគឺយើងបាច់ដូរក៏បានដែរបងណាអញ្ចឹងបើសិនជាឡានបងពណ៌ទៅដោះគោយើងទៀមទាត្រូវដូរឲ្យហត់ស៊ីមកសាច់គ្នាតែម្ដងណាអញ្ចឹងជាក់ស្ដែងបងឃើញហើយកន្លែងនេះគឺមិញខ្ញុំបង្ហាញបងនឹងកន្លែងនេះគឺអត់មានប្រឡោះទេអញ្ចឹងគឺនៅខាង CN យើងអត់ចោះទេណាបងយើងអត់ចោះដើម្បីដាក់ប៊ូតុង Start Stop ទេគឺយើងដូរមកសនុំនេះជូនបងហ្មងបើនេះដូរស្ទះនេះចេញដាក់ស្ទះថ្មីចូលដែលមានប៊ូតុង Start Stop នៅប្រឡោះនេះហ្មងណាអញ្ចឹងគោះស្ទះនេះយកចេញមកតែម្ដងអញ្ចឹងចាំមើលថាតើគោះហើយរបៀបម៉េចបងណាអញ្ចឹងមកដឹងហើយសម្រាប់ការសេរីសេរី23ពេលដែល Smart Key គឺយើងចុចនៅកន្លែងនេះប៉ុន្តែសម្រាប់សេរី22ចុះគឺអត់ទេ Smart Key យើងចុចកន្លែងនេះបងណាអញ្ចឹងរឿងផ្លាយបងអញ្ចឹងបងមើលចាក់ស្ដែងទៅពេលដែលយកតាន់ផ្លាស់បដូររួចគឺយើងប្រើជាមួយនឹងសោចាក់ធម្មតានេះបងនេះបងឃើញហើយយើងលូកចាក់មកយើងចង់បិឆេះឡានឆេះអីនេះបងឃើញទេយើងនឹងចាក់សោឯងអញ្ចឹងតិចទៀតយើងលែងប្រើសោចាក់នឹងឯងបងណាគឺយើងមកប្រើជាមួយនឹង Smart Key ទំនើបម្ដងឡែងប្រើហើយយើងនឹងបាយបាយសោចាក់ឯងបងណាអញ្ចឹងដំណើរការឲ្យបងកលែកមកមើលដៃទ្វារបងដៃទ្វារចាស់បងដៃសាក៏ដាក់ក្រមឯណាបើគាត់អាចដាក់ក្រមទេគឺដៃទ្វារនេះគឺស្ប៉ាល់គ្នាហ្មងប៉ុន្តែយើងនៅផ្លាស់ប្ដូរដៃទ្វារទៀតដៃទ្វារនេះគឺមានឈីបឈីបនេះគឺដំណើរការបងថាពេលដែលបងចង់ចូលឡានគឺយើងគ្រាន់តែលូកដៃចូលគាត់ចែកលូកដៃចូលចឹងទៅវាអានឡុកឯងហើយពេលដែលយើងឈប់យើងចុចលើនេះចឹងណាយើងឡុកវិញចឹងណាចឹងគឺយើងទៀមទាត់ដូរដៃទ្វារទៀតបងណាចឹងប្រព័ន្ធស្រីងគឺយើងដូរមកសនុំនឹងតែម្ដងចឹងបងបានឃើញពីមិញឯងកន្លែងនេះដែលខ្ញុំចូលក្នុងឡានប្រហាងបងហ្នឹងគឺបងឃើញឯងនេះមកទួដូចគ្នាប៉ុន្តែកន្លែងនេះគឺបិទចិត្តអញ្ចឹងយើងដូរកន្លែងហ្នឹងណានេះកន្លែងនេះ
ហើយអញ្ចឹងយកដោដៃទ្វាដោកោចកោដោអីអីមកសំណុំនឹងតែម្ដងណាអញ្ចឹងគឺខ្ញុំតនីសៀនជូនបងបងអញ្ចឹងចាំមើលរួចរាល់ខ្ញុំនឹងបង្ហាញតទៅមួយតនាការជូនបងគាត់គឺក្រុមការខ្ញុំបានធ្វើការដំឡើងជូនគាត់រួចរាល់ហើយណាអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបង XLS ណាបងបើសិនជាយើងគិតវិញណាគឺភ្ញៀវខ្លះគាត់អត់ហ៊ានលេងទេប៉ុន្តែសម្រាប់គាត់ឡានគាត់សេរីចាស់មែនប៉ុន្តែគាត់ហ៊ានអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងតែគាត់ហ៊ាន CN ហ៊ានធ្វើឲ្យដូចគ្នាបងណាអញ្ចឹងឥឡូវបាយបាយសោចាក់យើងគឺធ្វើបានសម្រេចរួចរាល់ហើយណាបងណាអញ្ចឹងសោចាស់នេះគឺយើងឈប់ប្រើហើយចុចបញ្ជីអីគឺឡើងដាទាំងអស់បងឃើញនេះឡើងដាទាំងអស់អញ្ចឹងយើងមកប្រើជាមួយនឹងសោថ្មីមកគូរបស់យើងវិញអញ្ចឹងសោនេះគឺខ្ញុំបញ្ជាក់ណាគឺសោស៊ីនហ្មងបងណាអញ្ចឹងគឺខ្ញុំដាក់ជូនគាត់គឺ868អញ្ចឹងបងឃើញឯប្រេកង់នៅខាងខ្ញុំគឺមាន433 868 902អញ្ចឹងគឺបងយកតាមអ្វីដែលបងចង់បានឬក៏អ្វីដែលខាង CN ដាក់ឲ្យអញ្ចឹងណាអញ្ចឹងទូទៅគឺខ្ញុំ recommend សម្រាប់សេរីទៀបបងយកតាម433 868គឺ OK ហើយបងហើយខ្ញុំតានាបងណាគឺប្រើ smooth ល្អមិនបាច់បារម្ភថាអូប្រើតែ error ប្រើកាំងមិនភ័យឡានខ្ញុំ Ford XRT 21ខ្ញុំប្រើនេះបជាឆែកពីចង្អាយ433 868ហ្នឹងតាំងពីឆ្នាំ2021ដល់ឥឡូវប្រើធម្មតាវាអស់តែថ្មមួយឯងបងណាអញ្ចឹងចាំមើលខ្ញុំបញ្ជាក់ជាមួយបងការប្រើប្រាស់អញ្ចឹងនេះបងនេះ lock អូខេហ៎ unlock នេះបងឃើញហ៎លា lock វិញ unlock ហើយបើជ្រុលតែយើងប្រើហើយចង់និយាយថាយើងប្រើឲ្យទៅនៅតែម្ដងទៅអញ្ចឹងណាដោយសារសោនេះគឺ smart key បើសិនជាបងថាអត់ចង់បានបជាបឆេះបងអាចយកជាប្រេកង់315បានប៉ុន្តែគាត់ថាដូចខ្ញុំនិយាយអញ្ចឹងបើជ្រុលតែលេងជ្រុលតែឡើងបងឡើងទាំងបជាបឆេះពីចង្អាយហើយគឺចំណេញលុយបងណាអញ្ចឹងឥឡូវសោឧតសោយើងមានដំណឹងបើសិនជាយើងឥឡូវយើង lock ចេះយើង lock ចេះហើយឥឡូវបើយើងចង់ចូលឡានបងមិនបាច់តេឡេនឹងមិនចុចគេគាត់បងលុបដៃមកបងឃើញកន្លោះមកគឺវាដើរតែម្ដងមកយកអាចចូលបានហើយបើសិនជាបងចង់ lock វិញបងចុចមកនេះជាប់បាត់ហើយឃើញទេចាំមើលថាសោនឹងគឺជាប់ហើយបើអត់ចាញ់ទេបងឃើញទេអញ្ចឹងគឺខ្ញុំតនីឲ្យបងហ្មងអញ្ចឹងបើន័យថាពេលដែលយើងផ្លាស់ប្ដូរជាមួយសំណុំសេនណាណាអញ្ចឹងដៃទ្វានេះក៏យើងទៀមទាដូរចាញ់ដែរដើម្បីអីឲ្យដំណើរការដូចសិនមកនេះថាបងដឹងហើយប្រហែលទៅទៅវាច្រើនគាត់អត់សូវកាន់សោឯងភីច្រើនគាត់ដាក់សោក្នុងកប៉ៅឬក៏នៅតពួកចកេះតពួកអីចឹងណាហើយបើស្រីស្រីគឺដាក់ក្នុងកាបូបអញ្ចឹងបងមកយកសោចឹងម្ដងគឺយើងគ្រាន់តែលូកមកនេះបងឃើញចាញ់ហើយបងគ្រាន់តែ lock វិញមកនេះបង lock មកបងឃើញហើយអញ្ចឹងណាអញ្ចឹងបើយើងចង់ចូលឡានគឺយើងចូលមកទៀតមកបងឃើញអញ្ចឹងបើនេះក្នុងគឺយើងផ្លាស់ប្ដូរតែម្ដងបងអញ្ចឹងបងបានឃើញពីដើមវីដេអូឯណាខាងក្នុងឡានគាត់គឺកន្លែងនេះគឺដំបូងគឺកន្លែងនេះកន្លែងនេះគឺមានចាក់សោបងកន្លែងហ្នឹងណានេះឡៃហ្នឹងក៏មានចាក់សោឥឡូវយើងដូរឡៃហ្នឹងចេញយើងមកប្រើបតុងឡៃនេះវិញនេះបងឃើញហ៎ចឹងនេះបងបតុងស៊ីនគេនេះបងឃើញហ៎យើងដំណើរការមកអែមបងណាអញ្ចឹងបានន័យថាជាមួយនឹងបជាបច្ឆេបពីចង្ងាយជាមួយនឹង smart key គឺយើងដើរអញ្ចឹងនេះបងយើងស្តុកវិញមកគឺហើយបងណាអញ្ចឹងយើងเตรียมទីដូរមកសំណុំនឹងតែម្ដងគឺយើងអត់ចោះកន្លែងនេះអញ្ចឹងយើងដូរមកសំណុំយើងដាក់ smart key ចូលតែម្ដងមកណាអញ្ចឹងគឺតនីឲ្យបងអញ្ចឹងតកតងជាមួយ smart key នេះគឺយើងប្រើចង់ប្រើចង់បិទអីគឺមកឆ្លាញ់នេះបងនេះគ្រាន់តែអនយើងអនតទេមកក៏បានទេបងណាយើងចង់លុបបិទវិញនេះបងដូចគ្នាឥឡូវយើងចង់បិឆេះយើងចន់ប្រាំងមកនេះបិឆេះចង់ប្រឡូតនេះឃើញទេអែមណាបងនិយាយទៅហើយបើសិនយើងចេញពីលើឡានវិញគឺយើងបាច់យកសោមក lock unlock អីទេបងណាគឺយើងគ្រាន់តែចុចនៅលើបេតុងដៃទ្វារមកគឺ lock បាត់ហើយបងណា lock បាត់ហើយបងឃើញទេអញ្ចឹងយើងបើកអាចបានទេអញ្ចឹងគឺអែមមែនតែនបងណាតាក់តងជាមួយនឹង smart key នេះអញ្ចឹងខ្ញុំនិយាយអញ្ចឹងបងបងដែលជី all chain ណាដែលអត់មាន smart key គឺដូចជា018ចុះ XLT ហើយនឹង XLS ចាប់ពី2022ចុះហ្នឹងបងអាចកឡើងបានបើសិនជាបងហ៊ានបងចង់ប្រើឲ្យទៅនៅបងតឡើងទៅអញ្ចឹងណាអញ្ចឹងសម្រាប់សោនេះគឺយើងឥឡូវនេះបង lock unlock ឃើញទេបងនេះនេះ unlock បងឃើញទេឡកគឺដើមមកអែមអញ្ចឹងឥឡូវនេះគឺខ្ញុំបង្ហាញបងតាក់តងជាមួយសោដែលវាទំនើបមានបជាបច្ឆេះពីចង្ងាយអញ្ចឹងខ្ញុំចុច1 2 3បងឃើញទេ
នេះលោតរបស់ខៀវបញ្ជាក់ថាឡានយើងបានដំណើរការអញ្ចឹងតាក់ទងជាមួយតនាការបោះឡានគឺអឺពេលដែលយើងបញ្ជាក់ប្រឆាំងពីចង្អាយទៅម៉ាស៊ីនគឺប្រឆេះដើម្បីនាំម៉ាស៊ីនអាជិះឲ្យទៅក្នុងអញ្ចឹងក្នុងឡានយើងតិចតែម៉ាស៊ីនអាជិះអីអឺខាងក្នុងបងអាចដាក់លេខគឺឬក៏ចុចទ្វារចុចអីនិយាយអត់ដំណើរការទាំងអស់បងមិនបារម្ភទេថាគេលួចឡានលួចអីអញ្ចឹងណាអញ្ចឹងចង់បន្លត់វិញនេះបងចុចពី X មកបងឃើញទេ868និង902គឺមាន signal លួចគ្នាអត់តែ433និងអឺ315ឯងគឺអត់មាន signal ទេបងណាអញ្ចឹង868 902គឺមាន signal ដូចគ្នាបងណាអញ្ចឹងខ្ញុំបញ្ជាក់ណាសម្រាប់សោគឺទូទៅបងភីច្រើនអ្នកខ្លះក៏សួរខ្ញុំថាអូនមិនសោបងលឺអូនឯងនិយាយថាមានច្រើនមិនមានទាំង315មានអីអញ្ចឹងណាអញ្ចឹងខ្ញុំបញ្ជាក់ណាសោទាំងអស់គឺសោស៊ីនទាំងអស់គ្រាន់ថាសោខ្លះគេបំពាក់លើ M150 adapter បំពាក់លើ Mustang Expedition Explorer អីចឹងណាដែលសោបងលឺឯងសោឡានប្រមាណប្រភេទដែលខ្ញុំនិយាយនេះគឺមានប្រព័ន្ធស៊ីនបញ្ជាក់ឆាប់ពីចង្ងាយពីរោងចក្រមកតែម្ដងអញ្ចឹងយើងយកសោពពួកឡានទាំងអស់ហ្នឹងយកមកប្រើប្រាស់នៅលើ Ranger យើងមកណាអញ្ចឹងបញ្ជាក់ប្រឆេះទៀតមកបងនេះបងញ៉ែលោតខៀវអញ្ចឹងខ្ញុំបញ្ជាក់ណាសម្រាប់ Old Gen ណាបងចង់បញ្ជាក់ប្រឆេះបលុតបញ្ជាក់ប្រឆេះបលុតប្រមាណដងក៏បានដែរប៉ុន្តែសម្រាប់ Next Gen វិញបងបងដែលធ្លាប់ប្រើដឹងហើយគឺ2ដងទៀមទាទៅប្រឆេះឡានហើយបើខ្ញុំប្រឆេះបាន2ដងទៀតតែបើ Old Gen អត់ទេបើចង់ប្រឆេះបលុតប្រឆេះបលុតណាញ៉ែបលុតញ៉ែប្រឆេះបលុតអញ្ចឹងហ៎និយាយទៅបើតកតងមួយការប្រើប្រាស់ខ្ញុំគិតថាសេរី Old Gen ប្រើមកស្មូតល្អជាងដែរសាយើងចង់ចុចចង់បិឆេះចង់អីអីប្រមាណដងក៏បានដែរអញ្ចឹងណាអញ្ចឹងបើសិនជាសម្រាប់ Next Gen អត់ទេបានតែ2ដងហើយបងអញ្ចឹងឥឡូវខ្ញុំបជាបិឆេះម្ដងទៀតហើយខ្ញុំចូលមើលក្នុងឡានឲ្យបងណាអញ្ចឹងនេះបងមកឃើញឯងលោតឃីវទៀតហើយអញ្ចឹងពេលដែលចូលមកក្នុងឡានខ្ញុំបញ្ជាក់បងបន្តិចបើសិនជាបងអត់មានសោទៅឬក៏បងអាចអានឡុកណាវាទាំង4ហ្នឹងគឺអត់មានណាគេចូលឡានយើងបានទេព្រោះវាជាប់ឡុកអស់ហើយលូត្រាតែយើងមានសោទៅចិត្តដើម្បីចូលឡាននេះបងសោទៅចិត្តបើកមកយើងក្លុកតែលឺចូលណាអញ្ចឹងពេលដែលចូលមកដល់បងខ្ញុំសូមបញ្ជាក់បងបន្តិចតាក់ទងជាមួយនឹងដំណើរការពេលដែលចូលមកក្នុងឡានណាគឺមានតែម៉ាស៊ីនតិចយើងឯងតិចហ្មងចូលមកតិចប៉ុន្តែបងត្រូវចាំថានេះបងដាក់លេខអត់បាននេះហឹងឆ្កើតហ្មងណាអញ្ចឹងបងចង់ចុចកញ្ចក់ចុះក៏ចុចអត់បានដែរនិយាយទៅគឺអត់មានដំណើរការតែម្ដងបានន័យថាគេបិទប្រព័ន្ធហ្នឹងណានេះបងធូរត្រាយturn key to on មកណាអញ្ចឹងគេឲ្យយើងចុចប៊ូតុង on វាមួយមកនេះនេះបងឃើញទេ on មកគឺដំណើរការចេញមកវិញទាំងអស់ថាតើដំណើរការនឹងមានអីខ្លះអីខ្លះគឺមកវិញទាំងអស់នៅក្នុងនឹងតែម្ដងមកណាអញ្ចឹងនេះខ្ញុំនិយាយចឹងគឺតកតងជាមួយបជាប្រឆេះពីចង្ងាយនេះគឺសិត system scene របស់គេបងណាអញ្ចឹងដំណើរការបងមិនបារម្ភទេគឺគេមានប្រព័ន្ធ scene ប្រព័ន្ធអីអញ្ចឹងយើងចង់ឈប់ប្រើមានអីបាទបងជួយមកបិទមកវិញមកគឺហើយបាត់បងចឹងងាយស្រួលមែនតើបងណាអញ្ចឹងសម្រាប់បងបងនេះគាត់ថាបងអត់ចង់ប្រើជាមួយនឹងសាវចាក់គីគុកគីគុកទេបងអាចតម្លើងជាមួយនឹង smart key ទំនើបនេះបាទបងបងមករក CN មកគឺខ្ញុំនេះឈប់ប្រើបងហើយបងណាអញ្ចឹងដូចខ្ញុំនិយាយចឹងបងបងដែលគិតថាប្របាក់ប្រើអត់ចង់បូរាណទេចង់ទំនើបសម័យដូចគេដែរគឺបងអាចមកស៊ីអិនបានបងណាអញ្ចឹងគឺខ្ញុំមានតម្លៃពិសេសតានាពិសេសជូនតានាគ្រឿងស៊ីនជូនបងបងតែម្ដងបងណាមួយ set នេះគឺស៊ីនហ្មងបងណាអញ្ចឹងមិនមែនគ្រឿងចិនទេណាខ្ញុំបញ្ជាក់ឲ្យដោយសារ smart key លើទីផ្សារយើងមានហាងតម្លើងចិនច្រើនណាអញ្ចឹងកុំឲ្យច្រឡំថាអូហេតុអីថ្លៃម៉េចអញ្ចឹងបងមើលទៅដំណើរការតដៃស្គៀមានកន្លែងប៊ូតុង start stop អីយាយទៅគឺហើយមានបញ្ជាពីឆែតពីចង្អាយពីកំស៊ីនសោស៊ីនប្រព័ន្ធស៊ីនដុំស៊ីនអញ្ចឹងបងឃើញឯងពីដើមមកគឺម៉ានេះម៉ាលើហ្នឹងគឺគ្រឿងច្រើនមែនតើយើងយកទៅគុំណាអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការចង់សាក់សួរតាក់ទងជាមួយការលេងឡានតុបតែងឡានឡើងគ្រឿងឡើងអីបងអាចសាក់សួរបានអរគុណ